ទៅកាន់សារព័ត៌មានតាសកាលពីថ្ងៃច័ន្ទទី20ខែឧសភាប្រធានក្រុមប្រឹក្សារុស្ស៊ីលោកឌីមេទ្រីមេតវីដេវដែលគេស្គាល់ជាបរិះមាត់ឆៅបានប្រកាសក្តីក្តីថាគ្មានអ្វីត្រូវសង្ស័យឡើយក្នុងនាមជាមេដឹកនាំនៃរបបនយោបាយអរិភាពប្រធានាធិបតីអ៊ុយក្រែនលោកវ្លាឌីមៀសេលិនស្គីគឺជាកូនដៃយោធាស្របច្បាប់របស់រុស្ស៊ីហើយទោះបរិះម្នាក់នោះកាន់ឬមិនកាន់តំណែងនៅក្នុងទីក្រុងគៀវក៏ដោយក៏ទីក្រុងមូស្គូមិនខ្វល់ដែរWe active ជីវិតកាន់តែរីករាយកាន់តែរស់រវើកលោកមេតវីដេវបន្តថាសម្រាប់រុស្ស៊ីទោះលោកសេលិនស្គីជាប្រធានាធិបតីអ៊ុយក្រែនឬមិនមែនក៏គ្មានអ្វីប្រែប្រួលដែរមេដឹកនាំណាដែលកំពុងធ្វើសង្គ្រាមគឺតែងតែចាត់ទុកជាគោលដៅនយោបាយស្របច្បាប់ជានិច្ចអ៊ុក្រែនជនសង្គ្រាមគួរតែត្រូវបាត់ចាប់ខ្លួននិងនាំយកទៅកាត់ទោសសម្រាប់អ៊ុក្រែនកម្មរបស់ខ្លួនប្រឆាំងជនជាតិរុស្ស៊ីនិងអ៊ុយក្រែនតាមពិតទៅអាណត្តិ5ឆ្នាំរបស់លោកសេលិនស្គីក្នុងនាមជាប្រធានាធិបតីអ៊ុយក្រែនបានផុតបាត់ទៅហើយកាលពីថ្ងៃច័ន្ទទី20ខែឧសភាហេតុដូច្នេះហើយទើបមានការលើកឡើងជាសំណួរថាតើគាត់នៅជាប្រមុខរដ្ឋស្របច្បាប់ទៀតឬក៏អត់ដំបូងឡើយការបោះឆ្នោតប្រធានាធិបតីអ៊ុយក្រែនក្រុងរៀបចំឡើងនៅថ្ងៃទី31ខែមីនាប៉ុន្តែក្នុងខែធ្នូឆ្នាំ2023លោកសេលិនស្គីប្រកាសច្បាស់ថាដរាបណាប្រទេសនៅតែស្ថិតក្នុងច្បាប់អញ្ញាសឹកនោះគ្មានការបោះឆ្នោតប្រធានាធិបតីឬសភាណាមួយធ្វើឡើងឡើយពាក់ព័ន្ធច្បាប់អញ្ញាសឹកច្បាប់នេះត្រូវបានដាក់បន្ទាប់ពីរុស្ស៊ីបើកប្រតិបត្តិការសឹកទៅលើអ៊ុយក្រែនក្នុងខែកុម្ភៈឆ្នាំ2022ហើយច្បាប់នេះត្រូវសភានៅក្នុងទីក្រុងគៀវបន្តម្ដងហើយម្ដងទៀតជុំវិញរឿងលុបចោលការបោះឆ្នោតនេះដែរលោកមេតវីដេវបានចោទប្រកាន់ថាមេដឹកនាំអ៊ុយក្រែនកំពុងមើលងាយមើលថោកលើរដ្ឋធម្មនុញ្ញជាតិមិនអើពើនឹងតុលាការធម្មនុញ្ញហើយដណ្ដើមអំណាចកំពូលយកមកអោបបន្លែងសូមបញ្ជាក់ថាក្នុងនាមជាអតីតតារាកំប្លែងលោកសេលិនស្គីនៅថ្ងៃទី22ខែមេសាឆ្នាំ2019បានឈ្នះតំណែងប្រធានាធិបតីអ៊ុយក្រែនជាមួយសម្លេងឆ្នោតភ្លុកទឹកភ្លុកដី 73% ខណៈគូប្រជែងពេលនោះគឺមហាសេដ្ឋីលោកផេត្រូ ផូរ៉ូសេនកូទទួលបានសម្លេងគ្រប់គ្រងត្រឹម 24% ប៉ុណ្ណោះ